បាទសួស្តីអឺនេះខ្ញុំមកធ្វើការបង្ហាញបងប្អូនតិចតកតងនឹង account ដែល check point 180ថ្ងៃហើយយើងដោះមកវិញណាដោះវិញបាត់ page រក page ទៅណារកឃើញឥឡូវខ្ញុំនឹងធ្វើឲ្យបងប្អូនឃើញថាវា page វាទៅណាវាអត់បាត់ទៅណាវា Facebook អត់លុបទេណាបាទដូច account នេះយើងមើលជាក់ស្ដែងបាទបាទយើងមើលទៅវាអត់មាន page ទេអត់មាន page ទេណាបាទនៅនេះលើលើ LD player ណាបាទអញ្ចឹងដើម្បីមើល page វានៅកន្លែងណាយើងចូលទៅក្នុង Chrome វិញបាទខ្ញុំ Chrome ខ្ញុំបើក Chrome ណាគឺចូលទៅក្នុង account យើងមកយក setting privacy setting មកបាទអញ្ចឹងយើងអូសមកខាងកន្លែងក្រោមនេះមកឃើញទេ reactivate ណា reactivate a page ចុចវាមកបាទអញ្ចឹងយើងដាក់ reactivate វិញមកបាទវានឹងចេញ page មកវិញណាបាទបាទនេះ page មកវិញណាបាទអញ្ចឹងយើងចូលទៅមើលនៅក្នុង LD របស់យើងវិញហើយនេះបាទចុចវាមកវាលុត page មកវិញណាបាទចុចមកវាមក page វិញហើយដល់សម្រាប់បងប្អូនខ្លះគាត់ប្រាប់ដល់ page ពងធ្វើផ្ទុះផ្ទុះលេង account check point មកវិញបាត់ page ដកវិញបាត់ page ណាបាទកុំបារម្ភអីមើលកន្លែងហ្នឹង page វាមកវិញហើយអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងមានចង្អុលអាច comment សួរបានអរគុណ។